part of the Chipmong Group, Chipmong Retail has strong collaboration with Chipmong Land and offer our malls in locations where Chipmong Land has their residential projects. Our plan for the next years is to open more than 300 stores, all format combined. ការចាប់ដៃគូជាមួយក្រុមហ៊ុន Chipmong Retail គឺជាជំរើសយុទ្ធសាស្ត្រដ៏ល្អបំផុតក្នុងការនាំភាពជឿជាក់និងភាពទាន់សម័យជូនប្រជាពលរដ្ឋតាមរយៈបង្កើតមជ្ឈមណ្ឌលសាទំនើបក្នុងបរិវេណគម្រោងអភិវឌ្ឍន៍រមណីយដ្ឋានរបស់ក្រុមហ៊ុន Chipmong Land.យើងបញ្ញាថាទីណាមានគម្រោងរំលោភឋានរបស់ជីបម៉ុងឡែនទីនោះនាងនឹងមានមជ្ឈមណ្ឌលពាណិជ្ជកម្មរបស់ជីបម៉ុងរីតែលជីបម៉ុងឡែនជឿជាក់ក្នុងការរស់នៅ